ยันตาปุจยโมเอสังฆานังนาเทวันตนาวันทวังวัจโยขอให้จยาสุจยามังกะเลปาราจตปาลังเกเสเสปตวิปองกะเลปิเสเกสังปปวันเทียนังหากาปตาปโมตตัสนาคาตังสุมังกาลังสัพพิยตังสหติตังสัตตังสัตตังอาราปิยาសូមថ្វាយបង្គំព្រះធរានុថេរៈគ្រប់ព្រះអង្គសូមស្វាគមន៍បងប្អូនទាំងអស់ដែលមានវត្តមានច្រើនរយនាក់នៅពេលនេះដើម្បីរួបរวมគ្នារំលឹកខួបទី21នៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសអំពីរឿងកម្ពុជាយើងកិច្ចព្រមព្រៀងនេះបង្កើតឡើងសម្រាប់ជួយប្រទេសខ្មែរឲ្យរំដោះពីការលេបត្របាក់ពីសំណាក់ប្រទេសយួនដោយបង្ខំប្រទេសនេះឲ្យដកទ័ពថយទាំងអស់ចេញពីប្រទេសកម្ពុជាម្យ៉ាងទៀតកិច្ចព្រមព្រៀងនេះបង្ខំឲ្យរដ្ឋាភិបាលទាំងអស់ជាហត្ថលេខីគោរពជាអាទិបូរណភាពនិងរដ្ឋាភិបាលខ្មែរគោរពសិទ្ធិមនុស្សពហុបកប្រជាធិបតេយ្យបងប្អូនទាំងអស់ស្ដាប់សន្ទរកថារបស់ម៉ាដាមឌូករ៉ាស៊ីដែលជាតំណាង La Ligue Cambodgienne des droits de l'homme des citoyens សូមអញ្ជើញ Mesdames et messieurs, chers amis, encore une fois, nous nous retrouvons sur l'esplanade des droits de l'homme pour continuer notre œuvre que tous nous chérissons et qui a besoin de notre affection et de notre constance. Le Cambodge, plus particulièrement, éprouve ce besoin de communauté internationale qui, par deux fois au XXe siècle, était venue pour notre bien. La première fois en 1954 par la conférence de Genève et la seconde en 1991 par les accords de Paris du 23 octobre. Maintenant encore, le Cambodge reçoit respectivement aide et assistance sans toutefois parvenir à sortir de son état de pays assisté. Nous, Cambodgiens, dont la plupart ne sont pas arrivés à rester dans notre pays natal pour plusieurs causes liées aux abus sans cesse accumulés sur nos têtes et nos pensées. La France, comme l'Europe et d'autres pays, les États-Unis, Canada, Australie, entre autres, nous offrent hospitalité et générosité. Mes chers amis, le Cambodge ATL fait appel à nous tous pour parler d'une même voix. Ainsi longtemps que nous pourrons réunir notre force intellectuelle et morale afin d'affronter le danger, le Cambodge nous reviendra le plus beau et plus accueillant que jamais. Merci de votre attention. សន្ធិសញ្ញាឆ្នាំ1979ដែលអនុញ្ញាតឲ្យយួនចុញចូលស្រុកខ្មែរយើងតាមចិត្តសញ្ញេទៅដោយលោកហេងសំរិនត្រូវលុបចោលសន្ធិសញ្ញាឆ្នាំ1982សញ្ញេដោយលោកហ៊ុនសែនកាលនោះនៅជារដ្ឋមន្ត្រីក្រសួងការបរទេសអនុញ្ញាតឲ្យយួនយកកោះទាំងអំបលម៉ានទៅមានកោះត្រល់កោះក្រចកសេះជាដើមនោះត្រូវលុបចោលជាដាច់ខាតយើងទាំងអស់គ្នាជាខ្មែរគ្រប់កន្លែងទាំងអស់យើងនៅតែធ្វើការតស៊ូទាមទារប្រឆាំងដាច់ខាតចំពោះទង្វើដ៏សែនគំរក់លក់ទឹកលក់ដីទៅឲ្យបរទេសរបៀបនេះយើងមិនព្រមជាដាច់ខាតហើយយើងទាមទារឲ្យលោកហ៊ុនសែនគោរពនៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសត្រូវលុបចោលជាដាច់ខាត
នៅសន្ធិសញ្ញាទាំងអំបាលបាននេះទី1ការបោះឆ្នោតត្រូវប្រព្រឹត្តទៅប្រកបដោយសេរីយុត្តិធម៌និងត្រឹមត្រូវទី2ត្រូវមានច្បាប់បោះឆ្នោតនិងបទបញ្ជាសិលធម៌ដែលចាត់ចែងពីការចូលរួមការបោះឆ្នោតនិងធ្វើយ៉ាងណាឲ្យសមស្របទៅនឹងការគោរពសិទ្ធិមនុស្សហាមឃាត់ការបង្ខិតបង្ខំឬការអូសទាញតាមមធ្យោបាយហិរញ្ញវត្ថុជិះជាន់ការបោះឆ្នោតរបស់ប្រជាពលរដ្ឋទី3ធានាការតាក់ទងដ៏សមរម្យជាមួយប្រព័ន្ធឃោសនាមានទូរទស្សន៍មានវិទ្យុមានទំព័រសារព័ត៌មានផ្សេងទាំងអស់ត្រូវធ្វើយ៉ាងម៉េចឲ្យខ្មែរគ្រប់ភាគីទាំងអស់មានឱកាសបញ្ចេញមតិឲ្យបានស្មើគ្នាទី4ត្រូវអនុម័តនិងអនុវត្តវិធានការទាំងឡាយដើម្បីតាមដាននិងសម្រួលការចូលរួមរបស់ប្រជាពលរដ្ឋខ្មែរនៅក្នុងការបោះឆ្នោតយុទ្ធនាការឃោសនាបោះឆ្នោតនិងទម្រង់បែបបទនៃការបោះសន្លឹកឆ្នោតទី5តាក់តែងនិងអនុវត្តប្រព័ន្ធរបៀបរបបបោះឆ្នោតនិងវិធីបោះសន្លឹកឆ្នោតដើម្បីធានាឲ្យអ្នកដែលមានឈ្មោះបោះឆ្នោតមានលទ្ធភាពបោះឆ្នោតឲ្យបានគ្រប់គ្នាត្រូវផ្ទេរការសម្រេចក្តីនៃបណ្ដឹងតវ៉ាស្តីអំពីអំពើមិនប្រក្រតីមិនត្រឹមត្រូវទាំងឡាយនៅក្នុងពេលបោះឆ្នោតទៅឲ្យតុលាការដែលឯករាជ្យត្រូវអនុវត្តតាមអនុសាសន៍របស់លោកសាស្ត្រាចារ្យសូរិយាសូបឌីអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិស្តីអំពីសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាចំពោះការរៀបចំគណៈកម្មាធិការជាតិថ្មីមួយដែលឯករាជ្យអព្យាក្រឹតដើម្បីរៀបចំការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជានាពេលអនាគតរបបកុម្មុយនីសមិនមែនជារបបខ្មែរយ៉ាងទេព្រោះថាយួនវាមានមហិច្ឆតាលោភលន់និងលេបយកទឹកដីកម្ពុជាយើងវាបង្កើតជារបបកុម្មុយនីសមួយចូលខ្មែរសម្រាប់ខ្មែរញាតិញោមឃើញហើយតាំងពីរបបប៉ុលពតហ្នឹងអ្នកបង្កើតគឺយួនអ្នកបង្កើតរបបប៉ុលពតរហូតមកដល់សពថ្ងៃគឺរបបហ៊ុនសែនរបបគណៈបកប្រជាជនសពថ្ងៃនេះគឺថាយួនអ្នកបង្កើតមហិច្ឆតារបស់យួនគឺឆ្លៀនពៀននិងលេបយកទឹកដីរបស់យើងអញ្ចឹងតួយ៉ាងដូចជាអាត្មាក្តីហើយនឹងប្រសង់ជាច្រើនអង្គហើយនឹងអ្នកដែលតវ៉ាសិទ្ធិសេរីភាពសកម្មជនគណៈបកនយោបាយផ្សេងហើយនឹងអ្នកចម្រៀងក្តីយួនហ្នឹងក៏ចុះហត្ថលេខានៅទីក្រុងប៉ារីថ្ងៃ23តុលាឆ្នាំ1991ដែរប៉ុន្តែមិនបានគោរពកិច្ចព្រមព្រៀងហ្នឹងឲ្យបានច្បាស់លាស់ទេគឺថាយួនហ្នឹងតែងតែបញ្ជាតែងតែអុកអាលតកាលបាននិយាយទៅប៉ះយួនគឺតែងតែរងគ្រោះហើយនៅក្នុងប្រទេសកម្ពុជាដូចជាបដិជគុណអៀងសធឿនជាដើមលោកបាតកម្មនៅមុខស្ថានទូតយួនហេតុអីបានជាអាជ្ញាធរកម្ពុជាសម្រាប់លោកហើយដូចជាបដិជគុណសំវុនធឿននៅក្នុងចិត្តរះជាដើមអញ្ចឹងប្រជារាស្ត្រខ្មែរប្រសង់ខ្មែរឆ្លាប់រាប់មិនអស់គឺដោយសារយួនហើយញាតិញោមពិចារណាចុះហើយគឺថាគ្មានអ្នកណាក្រៅពីយួនទេតណ្ហានៅលើយួនឆ្លៀនពៀនទឹកដីខ្មែរលេបយកទឹកដីខ្មែរសម្លាប់ប្រជាជនខ្មែរឲ្យអស់ដើម្បីបញ្ចូលប្រជាជនយួនមករស់នៅស្រុកខ្មែរដូចជាបច្ចុប្បន្នកាលនេះញាតិញោមឃើញហើយប្រជាជនយួនចូលមកដល់នៅក្នុងទឹកដីខ្មែរកាន់តែច្រើនឡើងហើយប្រជារាស្ត្រខ្មែររត់ទៅនៅក្រៅប្រទេសកាន់តែច្រើនឡើងជាក់ស្ដែងដូចជាអាត្មាជាចៅអធិការវត្តភ្នំដិនស្រុកគិរីវង្សខេត្តតាកែវញាតិញោមបានជួយធ្វើបាតកម្មទាមទារដើម្បីរំដោះអាយុជីវិតរបស់អាត្មាហ្នឹងឲ្យរួចរស់រានមានជីវិតរហូតមកដល់សពថ្ងៃនេះបើគុំតែបានញាតិញោមហ្នឹងយួនសម្លាប់អាត្មាតទៀតហើយព្រោះថាយួនវាសម្លាប់ដល់ពេលណាក៏បានដែរព្រោះអញ្ចឹងវាថាជីវិតអាត្មានេះទោះបីទៅដល់ទីណាកន្លែងណាក៏វាសម្លាប់បានដែរអញ្ចឹងតកាលណាទៅមុខទៀតបើអាត្មាស្លាប់ហ្នឹងគ្មានណាក្រៅពីយួនទេអាហ្នឹងគឺប្តឹងទុកហើយមិនតែយួនហ្នឹងនៅកន្លែងណាពេលណាទៅណាកាលណាបើស្លាប់គឺយួនហ្នឹងតែមកគ្មានណាដែរហើយគេនិយាយថាវត្តមិនត្រូវធ្វើនយោបាយតែនយោបាយនៅក្នុងវត្តទេមិនមែនអ្វីដែលខុសទេនយោបាយនេះគេហៅថានយោបាយសាមគ្គីសង្គ្រោះគេហៅថាមេត្តាធម៌
បាទជាដំបូងនេះខ្ញុំបកករណាសូមក្រាបថ្វាយបង្គំព្រះដេចគុណទាំង3ព្រះអង្គដែលបានចូលរួមនៅពេលនេះហើយនឹងសូមគោរពដល់បងប្អូនទាំងអស់គ្នាដែលបានចូលរួមនៅក្នុងមហាបដកម្មថ្ងៃនេះដ៏ផុសផុលបាទតទៅនេះខ្ញុំទាំងពីរនាក់នឹងសូមអានញ៉ាត់ដែលយើងនឹងផ្ញើទៅប្រធានាធិបតីនៃប្រទេសបារាំងលោកនារាគាត់នឹងអានជាភាសាបារាំងខ្ញុំនឹងបកប្រែជាភាសាខ្មែរបាទសូមអញ្ជើញ À Monsieur François Hollande, président de la République française, coprésident de la conférence de paix de Paris de 1991 sur le Cambodge. ជូនលោក François Hollande ប្រធានាធិបតីនៃប្រទេសបារាំងនិងជាសហប្រធាននៃសន្ធិសញ្ញានៅទីក្រុងប៉ារីនាឆ្នាំ 1991 ស្ដីអំពីចំនួននៅកម្ពុជាបាទ Nous, représentants de la société civile cambodgienne d'Europe, réunis à l'esplanade des droits de l'homme à Paris le 21 octobre 2012 pour commémorer les accords de paix de Paris sur le Cambodge du 23 octobre 1991. យើងខ្ញុំទាំងអស់គ្នាជាតំណាងសង្គមស៊ីវិលខ្មែរនិងជនជាតិខ្មែរព្រមទាំងញាតិមិត្តរស់នៅក្នុងប្រទេសបារាំងបានរួមប្រជុំគ្នាក្នុងបាតកម្មនៅទីលានសិទ្ធិមនុស្សនៃទីក្រុងប៉ារីនាថ្ងៃទី 21 តុលាឆ្នាំ 2012 ដើម្បីរំលឹកខួបនៃកិច្ចព្រមព្រៀងសន្តិភាពនៃទីក្រុងប៉ារីស្ដីពីចំនួននៅកម្ពុជានាថ្ងៃទី 23 តុលាឆ្នាំ 1991 បាទ Constatant les actes de violation flagrante de ces mêmes accords de Paris de 91, la dictature de Hun Sen et son parti le PPC qui tue la démocratie en manipulant systématiquement le processus électoral pour conserver le pouvoir. បានសង្កេតឃើញថាការរំលោភបំពានទៅលើកិច្ចព្រមព្រៀងឆ្នាំ 1991 ដោយ 1. រដ្ឋាភិបាលផ្ដាច់ការហ៊ុនសែនគឺនឹងគណៈបកប្រជាជនកម្ពុជាដែលបំផ្លាញប្រជាធិបតេយ្យដោយក្លែងបន្លំជានិច្ចកាលដោយប្រើប្រព័ន្ធមិនត្រឹមត្រូវដើម្បីរដ្ឋអំណាច Étouffer toute critique et contestation légitime des citoyens et de l'opposition par l'usage de sa police, ses forces armées et ses tribunaux. រំលោភអំណាចដោយបញ្ជាឲ្យនគរបាលកងយោធានិងបណ្ដាញតុលាការធ្វើការសង្កត់សង្កិនយ៉ាងឃោរឃៅដោយបំពានច្បាប់ទៅលើការទាក់ទាញនិងការតវ៉ាដ៏ត្រឹមត្រូវរបស់ប្រជាពលរដ្ឋនិងអ្នកនយោបាយជំទាស់ Dénie toute justice en regard des centaines d'assassinats d'opposants politiques, de syndicalistes, de journalistes et de juristes indépendants depuis 1991. មិនទទួលស្គាល់និងបំផ្លាញយុត្តិធម៌ដោយការសម្លាប់អ្នកទោសនយោបាយអ្នកសមាជិកព័ត៌មាននិងអ្នកច្បាប់ឯករាជ្យជាច្រើនរយនាក់តាំងពីឆ្នាំ 1991 មកដល់ឥឡូវនេះ Procède à des évictions violentes et sanglantes des villageois et leurs terres. ក្នុងបច្ចុប្បន្ននេះការចាប់យកទឹកដីទីដីប្រជាជននិងការបណ្ដេញប្រជាជនពីទឹកដីនិងទីលំនៅរបស់គេដោយអំណាចសាហាវយង់ខ្នងបានប្រព្រឹត្តទៅនៅគ្រប់ខេត្តក្រុងទូទាំងប្រទេស Le Vietnam, qui bien que signataire des accords de paix de Paris de 91, redessine à son avantage les frontières entre les deux pays sur la base d'un traité illégal datant de 1985. Le nombre d'immigrés vietnamiens est aujourd'hui supérieur à 5 millions, soit plus de 35% des 14 millions de la population totale du pays, menaçant très dangereusement l'identité, l'unité nationale du peuple cambodgien. បន្តធ្វើអាណានិគមឥតស្រាកស្រាននៃកម្ពុជាចំនួនប្រជាជនអន្តោប្រវេសន៍វៀតណាមសប្តាហ៍ថ្ងៃលើសពី 5 លាននាក់គឺជាង 35% នៃប្រជាជន 14 លាននាក់នៃកម្ពុជាដែលជាបុព្វហេតុគំរាមកំហែងមានគ្រោះថ្នាក់យ៉ាងខ្លាំងមកលើអត្តសញ្ញាណនិងឯករាជ្យជាតិនៃប្រជាជនខ្មែរ La Thaïlande, qui bien que signataire des accords de paix de Paris de 91, occupe militairement des provinces de l'ouest et du nord du Cambodge, incluant la zone de Preah. ប្រទេសថៃធ្វើបាជាសមាជិកហត្ថលេខីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីឆ្នាំ 1991 បានចូលកាន់ទឹកដីខ្មែរជាច្រើនកន្លែងរំលោភលើសិទ្ធិមនុស្សរបស់ប្រជាជនខ្មែរក្នុងខេត្តខ្មែរខាងលិចនិងខាងជើងរួមមានទាំងតំបន់ព្រះវិហារដោយបានជន់ឈ្លីចោលជាសាធារណៈនៅគំនូសព្រំដែននៃអនុសញ្ញាបារាំងសៀមឆ្នាំ 1909 និង 1907 ដែលត្រូវបានតុលាការអន្តរជាតិនៃទីក្រុងឡាអេបានទទួលស្គាល់សារជាថ្មីនាឆ្នាំ 1962 ក្នុងការវិនិច្ឆ័យលើបញ្ហាព្រះវិហារ Et rejette le tracé des frontières établi par le traité français siamois de 1904-1907 et reconnu en 1962 par la Cour internationale de justice de La Haye dans son jugement de l'affaire de Preah.
Dénonçons avec les signataires de la présente pétition que ces faits et actes du gouvernement cambodgien, du Vietnam et de la Thaïlande constituent une atteinte à la propre engagement de respecter les accords de paix du 23 octobre 1991, ainsi que de la destruction de l'immense espoir du peuple cambodgien de retrouver la prospérité, la démocratie, l'indépendance, l'intégrité territoriale. យោងតាមសភាពការទាំងអស់ខាងលើយើងខ្ញុំដែលបានចុះហត្ថលេខាលើសេចក្តីញត្តិនេះបានយល់ទៀតថាបន្ទាប់ពីបានទទួលការឈឺចាប់ឥតកណនាអំពីសង្គ្រាមរាប់សិបឆ្នាំអំពើការសម្លាប់រង្គាលនិងអំពើការកាប់សម្លាប់កាន់កាប់ពីប្រទេសវៀតណាមនោះការចុះកិច្ចព្រមព្រៀងសន្តិភាពនៃទីក្រុងប៉ារីស្តីពីកម្ពុជានាថ្ងៃទី23ដុល្លារឆ្នាំ1991បានផ្ដល់ពីដំបូងភ្លាមនៅសេចក្តីសង្ឃឹមមួយយ៉ាងធំធេងណាស់ដល់ប្រជាជនខ្មែរទាំងអស់ថាគេនឹងមានសេរីភាពជាថ្មីនឹងរស់នៅក្នុងប្រជាធិបតេយ្យហើយប្រទេសកម្ពុជានឹងមានឯករាជ្យមានបូរណភាពទឹកដីសេរីភាពថ្មីនឹងរស់នៅដោយប្រជាធិបតេយ្យមានបូរណភាពទឹកដីពេញលេញប៉ុន្តែក្នុងភាពជាក់ស្ដែងអ្វីទាំងអស់បានคล้ายជាធ្ងន់ធ្ងរថែមទៀតហើយប្រជាជននិងប្រទេសកម្ពុជានៅតែពុំបានស្គាល់សន្តិភាពសន្តិសុខដែលគេបានគ្រប់គ្រងនោះនឹងត្រូវរស់នៅជានិច្ចក្នុងភាពក្រតោកយ៉ានិងការផិតភ័យរន្ធត់ចំពោះអំណាចផ្ទៃក្នុងនិងចំពោះការជន់សង្កត់នៃបរទេសជិតខាង Que dans les faits et jusqu'à présent, le Cambodge ne connaît toujours pas la paix et la sécurité promise. Et le peuple cambodgien vit continuellement dans la misère et la terreur du pouvoir en place et de la domination étrangère. យើងខ្ញុំសូមអំពាវនាវដោយទទូចដល់ប្រធានាធិបតីនៃសាធារណរដ្ឋបារាំងក្នុងឋានៈខ្ពង់ខ្ពស់របស់លោកជាសហប្រធាននៃសន្ធិសញ្ញាសន្តិភាពនាទីក្រុងប៉ារីសឆ្នាំ1991ស្តីពីកម្ពុជាសូមឲ្យពិនិត្យនៅលទ្ធភាពនៃការបង្កើតគណៈកម្មការអចិន្ត្រៃយ៍ត្រួតពិនិត្យការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសស្តីពីកម្ពុជានេះដោយមានភារកិច្ចជំរុញឲ្យរដ្ឋាភិបាលកម្ពុជានិងប្រជាជនឲ្យចាកផុតអំពីស្ថានភាពប្រកបដោយមហាគ្រោះថ្នាក់ជ័យយោកម្លាំងសាមគ្គីខ្មែរជ័យយោជ័យយោកិច្ចព្រមព្រៀងទីក្រុងប៉ារីសជ័យយោកិច្ចព្រមព្រៀងទីក្រុងប៉ារីស Viva Cambodia Viva Cambodia ត្រូវគោរពសិទ្ធិមនុស្សនៅកម្ពុជាត្រូវគោរពសិទ្ធិមនុស្សនៅកម្ពុជា Respeito ao povo autonomo Cambodia Respeito ao povo Cambodia ជ័យយោកម្លាំងសាមគ្គីខ្មែរ Sebelum dah, semua sayang,